Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. สวัสดีออลูเนสดับจิตติเมตรัยថ្ងៃនេះថ្ងៃប្រហោះទី12ខែមិថុនាឆ្នាំ2014ត្រូវនឹងថ្ងៃ15កើតខែជេឆ្នាំមីឆស័កពុទ្ធសករាជ2558ខ្ញុំនិចសារីតានិងសហការីក្រុមសាយខេមរៈភាសានៃ VOA សូមស្វាគមន៍អស់លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកកាយានសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅរាត្រីនេះជនសកម្មប្រយោជន៍បានត្រួតត្រាទីក្រុងជាច្រើននៅក្នុងប្រទេសអ៊ីរ៉ាក់និងគម្រាមចូលរាតត្បាតដល់ទីក្រុងបាក់ដាតមនុស្ស12នាក់បានស្លាប់នៅក្នុងការវាយប្រហារដែលគេសង្ស័យថាដោយយន្តហោះដ្រូនរបស់សហរដ្ឋអាមេរិកក្នុងប្រទេសប៉ាគីស្ថានតុលាការប៉ាគីស្ថានបានបញ្ជាឲ្យរដ្ឋាភិបាលលុបចោលបំរាមធ្វើដំណើរដល់លោកមូសារ៉ាហ្វនៅក្នុងកម្មវិធីផ្សាយនៅរាត្រីនេះលោកអ្នកនៅបានស្ដាប់សេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញអំពីគណៈបក្សសង្គ្រោះជាតិនិងគណៈបក្សប្រជាជនកម្ពុជាបន្តខ្វែងគំនិតគ្នាអំពីការសម្រេចចិត្តលើកំណែទម្រង់ការបោះឆ្នោតនិងការគាំទ្រសម្លេង 50+1 ថាយើងយល់ព្រមឲ្យមានចែងអំពីស្ថាប័នរៀបចំការបោះឆ្នោតនេះនៅក្នុងរដ្ឋធម្មនុញ្ញជាពិសេសនៅក្នុងជំពូកទី15បន្ទាប់មកទៀតយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអាញាធរយោធាថៃបន្តបញ្ជូនពលករខ្មែរខុសច្បាប់ទៅប្រទេសកម្ពុជាវិញកម្មវិធី Hello VOA នៅយប់នេះលោករតសុភ័ណ្ឌប្រធានក្រុមប្រឹក្សាភិបាលរបស់អង្គការដំឡាភិបកម្ពុជានឹងចូលរួមជាវាគ្មិនហើយនឹងពិភាក្សាអំពីតួនាទីរបស់ក្រុមគ្រួសារក្នុងការធ្វើឲ្យសមាជិករបស់ខ្លួនរីរែកមិនហ៊ានប្រព្រឹត្តអំពើពុករលួយសូមលោកអ្នកទូរស័ព្ទទៅលេខ012-5151-94ដើម្បីចូលរួមតទៅនេះលោកកាយយ៉ានសូមជួនព័ត៌មានអន្តរជាតិសូមអញ្ជើញលោកកាយយ៉ានចា៎បាទសូមអរគុណអ្នកស្រីសារីតាជនសកម្មប្រយុទ្ធស៊ុននីអ៊ីស្លាមនិយមកំពុងគំរាមធ្វើការរាតត្បាតចូលក្នុងរដ្ឋធានីនៃប្រទេសអ៊ីរ៉ាក់បន្ទាប់ពីបានដណ្ដើមយកទីក្រុងសំខាន់ៗជាច្រើននៅក្នុងបរាជ័យរបស់រដ្ឋាភិបាលដែលដឹកនាំដោយជនជាតិស៊ីអ៊ីតអ្នកនាំពាក្យម្នាក់របស់រដ្ឋអ៊ីស្លាមនិយមក្នុងប្រទេសអ៊ីរ៉ាក់និងតំបន់11ដែលជាសាខាមួយរបស់ពួកអល់ខៃដាបាននិយាយនៅក្នុងសារមួយនៅថ្ងៃប្រហោះនេះថាជនសកម្មប្រយុទ្ធក៏ចង់ដណ្ដើមយកទីក្រុងកាកបាឡាដែលជាទីកន្លែងពិសិដ្ឋបំផុតមួយរបស់ជនជាតិអ៊ីស្លាមស៊ីអ៊ីតនោះដែរនៅក្នុងព្រឹត្តិការណ៍មួយទៀតមន្ត្រីអ៊ីរ៉ាក់បាននិយាយថាកងកម្លាំងជាតិឃឺតបានកាន់កាប់ទីក្រុងខៀកុកដែលមានចំនួននៅក្នុងប្រទេសអ៊ីរ៉ាក់ភាគខាងជើងទីក្រុងនេះជាតំបន់មួយដែលជនជាតិឃឺតចង់បញ្ចូលទៅក្នុងដែនដីស្វយ័តរបស់ខ្លួនប្រឆាំងទល់នឹងរដ្ឋាភិបាលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិមានគម្រោងលើកយកបញ្ហានៅប្រទេសអ៊ីរ៉ាក់ទៅពិភាក្សាគ្នានៅក្នុងកិច្ចប្រជុំរបស់ខ្លួននៅថ្ងៃប្រហោះនេះអ្នកស្រុកប្រទេសប៉ាគីស្ថាននិងមន្ត្រីស៊ើបការសម្ងាត់និយាយថាការវាយប្រហារដែលគេសង្ស័យថាដោយយន្តហោះដ្រូនរបស់សហរដ្ឋអាមេរិកបានសម្លាប់មនុស្សយ៉ាងតិចប្រហែល12នាក់នៅក្នុងតំបន់កុលសម្ព័ន្ធវ៉ាស៊ីរីស្ថានភាគខាងជើងនៅជាប់ព្រំដែនជាមួយប្រទេសអាហ្វហ្គានីស្ថានបើសិនជាបញ្ជាក់ថាពិតមែនការវាយប្រហារដែលបានធ្វើកាលពីយប់ថ្ងៃពុធរហូតមកដល់ថ្ងៃប្រហោះព្រឹកថ្ងៃប្រហោះនេះជាសកម្មភាពលើកទី1របស់យន្តហោះដ្រូនរបស់អាមេរិកកាំងនៅក្នុងប្រទេសប៉ាគីស្ថានក្នុងរយៈពេល6ខែកន្លងទៅនេះមន្ត្រីខ្លះនិយាយថាសមាជិកនៃចលនាអ៊ីស្លាមនិយមនៃប្រទេសអ៊ូស្បេគីស្ថានដែលហៅកាត់ថា IMU មាននៅក្នុងចំណោមមនុស្សដែលស្លាប់ទាំងនោះដែរតុលាការនៃប្រទេសប៉ាគីស្ថានបានបញ្ជាឲ្យរដ្ឋាភិបាលលុបចោលបំរាមធ្វើដំណើរសម្រាប់អតីតមេដឹកនាំយោធានៃប្រទេសនេះគឺលោក Pervez Musharraf ដែលត្រូវជាប់ចោតអំពីបទក្បត់ជាតិនៅថ្ងៃប្រហោះនេះតុលាការបានយល់ព្រមតាមសេចក្តីសុំរបស់លោក Musharraf ដើម្បីឲ្យតុលាការដកឈ្មោះលោកចេញពីបញ្ជីត្រួតត្រាលើការធ្វើដំណើរចេញក្រៅប្រទេសបទបញ្ជារបស់តុលាការមិនអាចអនុវត្តបាន
ขนมเรียเปลดับปรามไงแดดตกเปลออยรัฐาพิบาลอาจเฟอร์ปีอุตโตบ้านอดีตเมดังนอมโยเทียปากีสถานรูปนี้บานทลายฐานลูกจ้องเตมือมาได้ชื่อระบอลูกเนตีกรงดูไบลูกมูชาราบานเตอร์ปังเจ้าขนมตลากาอัมปีบอดกบอดเจียดกาลปีขายมีหน้าประเทศญี่ปุ่นบานก็หาไออะแกรัฐทูตจันประจำกรงโตเกียวตึกดักเปียตอวาอัมปีอุปัตตะวะเฮดมุยได้บานได้เมียนยนห่อจำบังปีเครื่องระบอจันบานบางจิตบอมพอดได้อาบรรดาลอยเมียนครุฑนะดอลยนห่อตรวจปีนัดปีเครื่องระบอญี่ปุ่นในเลือดสมดจันขางเกิดโลกอากิตากะไซกิอนุรัฐมนตรีกระทรวงการบริเตจญี่ปุ่นทลายท่ากรงโตเกียวกอลโตอุปัตตะวะเฮดนี่แต่งสรงเตลือประเทศจันหายอำเภอวิเนียวออยกรองเปกังจัดวิทยานาเทนี้มันออยเพียบตานตั้งขนงสมดจันขางการริทมหลังเตียดสุขの事態が生じることがないようにですね日中の間でลูกไซกี้บานทลายท่าจันกลัวชลอยตอบออยบานหมดจัดตัวหนึ่งสกัดได้สมระบอบญี่ปุ่นได้จ้องออยเมียนยนตกาแกะเมเนกุมระเวียงประเทศเตียงปีดังไปจีเวียงกาปาตึงกิจคเนียรเวียงจันหนึ่งญี่ปุ่นหายหนึ่งกาเปียครุฑนะได้เกมันอาจเมื่อเคินเฉียวมุนบ้านในกรอยกัดประชุมเฉียวมวยโลกไซกีนี้ไออะแกะรัฐทูตจันโลกเจงยองหัวบานทลายท้าจันมันยุลสลบเฉียวมวยประเทศญี่ปุ่นเตออมปีเอาไว้ได้บานบรรดาออยเมียนอุปัตตะวะแห่งนี้กอดหลังได้โลกทลายท้าประเทศจันมันอาจจะตัวยกการต่อวานิบานเตปีประกาศเสริมองเกตอรบจันบานบองไฮพอต่างข้อปีประเทศญี่ปุ่นแต่งสร้างสักการ์มจุนประเทศฟิลิปปินส์บานโปรโมทประดมคเนในคางกลายสถานตุจันในกรงมานิลในไทยประหัวนี้ดำไปเตรียมตีเอากรงเปกังดอกกาเตรียมตีระบอคล้วนหรือแดนใดแดนเมียนจุมลวงในขนมสมดจันคางทบงสกามจุนเจียชราเนี่ยบานโจลร่วมในขนมปัตตกรรมดอยสันติวิธีได้บานเฟื่อจอมทั้งไอคูบชนามตีมวยดับประมุยได้ประเทศฟิลิปปินส์บานตัวไอเกเรจปีประเทศเอสปานปัตตกรรมเนี่ยชั่วมาราวีเดลาฟอนเตบานในเยธาเอาไว้ได้จันฮาวทากาเตรียมเตี้ยไนน์ดัชไลน์ในขนมสมดจันคางทบงนุจิการุมลบเลออัธปไตยเพียบระบบฟิลิปปินส์จันนึงฟิลิปปินส์เตรียมเตี๋ยยกแดนตึกได้สมบูรณ์แต่ดอยทนเทียนทอมจีดให้นังเชียดดับบอลยุทธศาสตร์ดอสำคัญในขนมสมดจันขางทบงได้กรงมานิลเอาชมพูท้าเจียสมดฟิลิปปินส์พิขังเล็กโลกเอริกแคนเตอร์เนี่ยดำนางเรียนในคณะปะซาเทรณรัฐบาลทลายท้าโลกหนึ่งเรียชกปีดำนายจิเมดักน้อมสำเร็จเพียชรันในสเพียดำนางเรียในทั้งไงที่สามสมุยคายกะกะดาในกรอยปราจีดอกกูอ่อนเมียนกลางเงืองชงอลหนึ่งมันบานกึดตกจีมุนเตยคางไปกระจุนในจรณาทีปาตีในขนงกาบอชนอตปะทอมในขนงรอดเวจิเนียลูกแคนเตอร์มันบานทเวสกัดได้อธิบายแวงชงไงตีอัมปีไฮพอลได้ลูกกึดท้าบานบรรดาลเอาลูกจังกะบอชนอตสำหรับอนาตบรรโตการปิดทั้งไงองเกียนี้ดอยลูกปรับเนกเกษตรถ่าลูกตกอ้อยปุกเกทเฟกาวิพีดอยพตอลคลุนลูกแคนเตอร์เชียสมาชิกเมียนอำนาจเลขปีในขนมสเพียตำนางเรียได้ดักนอมดอยคณะปะสาธารณรัฐบรรตอปีลูกประเทียนรัฐสเพียจอห์นเบเนอร์ลูกแคนเตอร์จันชนาทขนมกาเรซาอาสนะระบอบลูกในขนมกาบอชนาทปฐมกาลปิดไงอังกีตือลูกศาสตราจารย์มหาวิทยาลัยชั่วโมเดวิดแบรดได้มันซื้อเมียนเกสกอลชั่วโมซอสไซแต่โลกบานประกาศครูนโลกทาชินเนอพีระเจียงโลกแคนเตอร์เนี่ยสังเกตการในโยบายตายแต่จัดตุกโลกแคนเตอร์ทาจิกูประเจงอพีระดอสฟัตสมายมาเนี่ยระบบโลกประเทศเนี่ยเธอประเดี๋ยบารักโอบามาหายบานตัวการความตรอปิจารณาทีพาตีในโครงการบอชนาวเปิลมนมนអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្ទាប់ទៅនេះលោកអ្នកនៅបានស្ដាប់សេចក្តីរាយការណ៍ពីទីក្រុងភ្នំពេញអំពីគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបន្តខ្វែងគំនិតគ្នាពីការសម្រេចចិត្តលើការកែតម្រង់ការបោះឆ្នោតនិងការគ្រប់គ្រងសម្លេង 50+1 ព្រឹត្តិការណ៍រំជើបរំជួលជុំវិញការរៀបចំការបើកសម្ពោធការប្រកួតកីឡាបាល់ទាត់ពិភពលោកឆ្នាំ2014កម្មវិធី Hello VOA នៅយុគនេះ
លោករដ្ឋសុផាន់ប្រធានក្រុមប្រឹក្សាភិបាលរបស់អង្គការតម្លាភាពកម្ពុជានឹងចូលរួមជាវាគ្មិនហើយនឹងពិភាក្សាអំពីតួនាទីរបស់ក្រុមគ្រួសារក្នុងការធ្វើឲ្យសមាជិករបស់ខ្លួនរីរែកមិនហ៊ានប្រព្រឹត្តអំពើពុករលួយសូមលោកអ្នកទូរស័ព្ទទៅលេខ012 51 51 94ឬសរសេរសំណួរនៅក្នុងបណ្ដាញ Facebook របស់ VOA ខ្មែរដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរចុច like ដើម្បីចូលរួមលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានបន្តខ្វែងគំនិតគ្នាដោយភាគីម្ខាងទាមទារឲ្យមានការផ្ដល់ការសម្រេចចិត្តលើកំណែទម្រង់ការបោះឆ្នោតដោយសម្លេង2/3នៃសមាជិកសភាទាំងមូលនិងភាគីម្ខាងទៀតទាមទារឲ្យគាំទ្រសម្លេង 50+1 លោកហេងរស្មីនៃ VOA រាយការណ៍ជូនពីទីក្រុងភ្នំពេញគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានយល់ព្រមដាក់ជំពូកទី15តាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចូលទៅក្នុងស្ថាប័នក្រមប្រឹក្សាធម្មនុញ្ញក៏ប៉ុន្តែគណៈបកទាំងពីរមិនបានព្រមព្រៀងគ្នាពាក់ព័ន្ធនឹងកលិះខ្លះៗតែកិនទៅនឹងការស្នើសុំសម្លេងគាំទ្រពីសមាជិកសភាជាប់ឆ្នោតទាំងមូលក្រោយពីជំនួបបិទទ្វាររវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលមានភាគីម្ខាងចំនួន3នាក់គណៈបកទាំងពីរមិនទាន់បានព្រមព្រៀងគ្នានៅឡើយទេពាក់ព័ន្ធទៅនឹងបច្ចេកទេសមួយចំនួនដោយសារតែគណៈបកគ្រប់គ្រងអំណាចចង់បានឲ្យការអនុម័តដោយសម្លេង 50%+1 ចំណែកឯគណៈបកសង្គ្រោះជាតិចង់ឲ្យការអនុម័តដោយសម្លេង 2/3 នៃសមាជិកសភាទាំងមូលដើម្បីបោះឆ្នោតគាំទ្ររាល់ការកំណែទម្រង់បោះឆ្នោតបន្ទាប់ពីបញ្ចប់ជំនួបអស់រយៈពេលប្រមាណជាង1ម៉ោងគណៈបកទាំងពីរមិនបានធ្វើសន្និសីទកិច្ចរួមគ្នាទេលោកគួយបានរឿនតំណាងក្រុមការងារនៃគណៈបកសង្គ្រោះជាតិមានប្រសាសន៍ប្រាប់ក្រុមអ្នកកសាថាយើងបានត្រៀមបញ្ចូលជំពូកទី15ដើម្បីធ្វើការកំណែទម្រង់បោះឆ្នោតតាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែគណៈបកទាំងពីរនៅបន្តពិភាក្សាគ្នាបន្ថែមទៀតពាក់ព័ន្ធនឹងជំពូកនេះគណៈបកទាំងពីរនៅពេលដែលយើងប្រជុំគ្នាមិនជាង1ម៉ោងនេះយើងបានឯកភាពគ្នាជាគូការថាយើងយល់ព្រមឲ្យមានចែងអំពីស្ថាប័នរៀបចំការបោះឆ្នោតនេះនៅក្នុងរដ្ឋធម្មនុញ្ញជាពិសេសនៅក្នុងជំពូកទី15លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីខេត្តកំពតកាលពីថ្ងៃអង្គារបាននិយាយថាគណៈបកប្រជាជនកម្ពុជាបានឯកភាពដាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទៅក្នុងជំពូកទី15គឺបន្ថែមមួយជំពូកទៀតរួចហើយធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៅក្នុងជំពូកទី15នេះបើទោះបីជាមិនបានបង្ហាញជូនក្រុមអ្នកសារព័ត៌មានក៏ប៉ុន្តែត្រូវបានមន្ត្រីគណៈបកទាំងពីរបានបង្ហើបឲ្យដឹងថាជំពូកនេះនិយាយអំពីអំណាចសមត្ថកិច្ចនិងការជ្រើសតាំងអ្នកទទួលខុសត្រូវនៃស្ថាប័នរៀបចំការបោះឆ្នោតលោកព្រំសុខាតំណាងក្រុមការងារគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាជំពូកទី15រួមមានចំនួន2មាត្រាគឺមាត្រាទី150និងមាត្រាទី151ថ្មីដែលនិយាយអំពីតួនាទីនិងភារកិច្ចរបស់កជបលោកបានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាចង់ឲ្យការជ្រើសតាំងសមាជិកកជបដោយសម្លេងដាច់ខាតពីសមាជិកសភាទាំងមូលមិនមែន2/3ទេគាត់លើកថាចង់ឲ្យមានការធានាការជឿទុកចិត្តប៉ុន្តែដាក់2/3មកវិញយើងបានលើកឡើងអំពីអ្វីដែលលិខិតឆ្នាំ2006របស់អាដាមសំស៊ីគាត់ថាហ្នឹងថាបានរដ្ឋាភិបាលក្រុមការងារគណៈបកទាំងពីរមិនទាន់បានកំណត់ថ្ងៃចរចាគ្នាសារជាថ្មីឡើងវិញនៅពេលណាទេក៏ប៉ុន្តែបានបញ្ជាក់ថានឹងធ្វើឡើងក្នុងពេលឆាប់ៗខាងមុខនេះជំនួបចរចាក្រុមការងារនៃគណៈបកគូចំនួនទាំងពីរមិនទាន់បាននិយាយដល់បញ្ហាលម្អិតនៃការផ្ដាល់ស្ថានីយ៍ទូទាត់ដល់គណៈបកសង្គ្រោះជាតិដល់ឡាយហើយគណៈបកសង្គ្រោះជាតិក៏មិនទាន់បានបញ្ជាក់ចំហថាថ្ងៃណាមួយខ្លួននឹងចូលរួមប្រជុំសភានោះទេចំណែកឯការបរិឆេទនៃការបោះឆ្នោតឡើងវិញគណៈបកប្រជាជនកម្ពុជានៅតែទាមទារឲ្យកំណត់យកថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017និងការបោះឆ្នោតជាសកលអាណត្តិទី6នៅខែកុម្ភៈឆ្នាំ2018ចំណែកគណៈបកសង្គ្រោះជាតិបានជំទាស់ដោយចង់ឲ្យការបោះឆ្នោតឡើងវិញធ្វើឡើងនៅខែកុម្ភៈឆ្នាំ2016វិញពីរាជធានីភ្នំពេញខ្ញុំហេងរស្មី VOA អស់លោកអ្នកស្ដាប់ជាទីមេត្រី
នៅក្នុងកម្មវិធីទូរទស្សន៍ Washington សប្តាហ៍នេះរបស់ VOA ដែលមានចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ CNC នៅថ្ងៃសៅរ៍ទី14ខែមិថុនានេះវេលាម៉ោង11ដល់ម៉ោង 11:30 នាទីព្រឹកយើងមានសេចក្តីរាយការណ៍អំពីនិស្សិតវ័យ70ឆ្នាំមួយរូបបន្សល់ទុកឥទ្ធិពលនៅសាលារៀនសេចក្តីរាយការណ៍មួយទៀតអំពីសកម្មជននៅទីក្រុងហុងកុងជំរុញឲ្យពលរដ្ឋកាន់តែមានសិទ្ធិក្នុងការបោះឆ្នោតក្រៅពីសេចក្តីរាយការណ៍ទាំងនេះកម្មវិធី Washington សប្តាហ៍នេះក៏មានកម្មវិធីរៀនគ្រាមភាសាអង់គ្លេសតាមបែបអាមេរិកាំង At the Movies with Mani and Mori ផងដែរកម្មវិធី Washington សប្តាហ៍នេះមានចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍ CNC នៅថ្ងៃសៅរ៍នេះវេលាម៉ោង11ដល់ម៉ោង 11:30 នាទីព្រឹកហើយកម្មវិធីនេះនឹងចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង 1:30 នាទីដល់ម៉ោង 2 រសៀលសូមអរគុណប្រធានាធិបតីសហរដ្ឋអាមេរិកលោក Barack Obama ថ្លែងថាអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីច្បាប់សមុទ្រអាចជួយសម្រួលភាពតានតឹងនៅសមុទ្រចិនខាងត្បូងប្រសិនបើអនុសញ្ញានេះត្រូវបានអនុម័តដោយមន្ត្រីតាក់តែងច្បាប់របស់សហរដ្ឋអាមេរិកអ្នកឆ្លើយឆ្លងព័ត៌មាន VOA ប្រចាំក្រសួងការបរទេសលោក Scott Stern រាយការណ៍ជូនពីអំពីរឿងនេះនាងតែនសុកស្រីនិតសូមជូនសេចក្តីប្រាយសម្រួលចិនកំពុងប្រឈមនឹងចំនួនដែនសមុទ្រជាមួយប្រទេសជិតខាងនៅសមុទ្រចិនខាងត្បូងនៅសាលា West Point លោក Obama ថ្លែងថាអាមេរិកពិបាកដោះស្រាយចំនួននេះព្រោះអាមេរិកដកខ្លួនពីច្បាប់ដែលប្រទេសដទៃអនុវត្ត We can't try to resolve problems in the South China Sea when we have refused យើងមិនអាចទទូចឲ្យចិនប្រើច្បាប់សមុទ្រទេខណៈដែលយើងមិនអាចធានាថាច្បាប់សមុទ្រត្រូវអនុម័តដោយសភាអាមេរិកទោះបីជាមេដឹកនាំយោធាជាន់ខ្ពស់របស់យើងថ្លែងថាអនុសញ្ញានេះលើកតម្កើងសន្តិសុខជាតិយើងនេះមិនមែនជាភាពដឹកនាំទេនេះជាការចុះញោមអនុសញ្ញាអង្គការសហប្រជាជាតិស្តីពីច្បាប់សមុទ្រឬ UNCLOS ចែងពីនាវាចរផ្នែកយោធានិងពាណិជ្ជកម្មនិងសិទ្ធិចែកចាយធនធានអូស្មាន់និងប្រេងក្នុងផ្ទៃសមុទ្រច្បាប់នេះរងការរិះគន់ជាច្រើនរួមមានអតីតរដ្ឋមន្ត្រីការពារជាតិ Ronald Rumsfeld I do not believe the United States should endorse a treaty ខ្ញុំមិនជឿថាអាមេរិកគួរតែគាំទ្រអនុសញ្ញាមួយដែលដាក់កាតព្វកិច្ចផ្លូវច្បាប់ដល់ប្រទេសលូតលាស់ឲ្យបង់ប្រាក់សិទ្ធិធ្វើអាជីវកម្មដល់ប្រទេសមិនសូវលូតលាស់ផ្អែកតាមគេដំណើររួមរបស់មនុស្សជាតិនោះទេបើច្បាប់សមុទ្រមន្ត្រីសភាអាមេរិកអនុម័តក្តីអាមេរិកគោរពបែបបទនៃច្បាប់នោះលោក Michael O'Sullivan អ្នកវិភាគរបស់វិទ្យាស្ថានសហគ្រាសអាមេរិកថ្លែងថា I think the president was making a false choice ខ្ញុំគិតថាប្រធានាធិបតីយកជម្រើសខុសគាត់ថាបើមិនអនុម័តអនក្លូសយើងមិនអាចឲ្យចិនទទួលខុសត្រូវលើសកម្មភាពខ្លួនឡើយនេះជាការខុសតាមពិតយើងអាចធ្វើបានចំនួនចុងក្រោយនៅសមុទ្រចិនខាងត្បូងពាក់ព័ន្ធនឹងដងប្រេងចិននៅតំបន់ផ្លូវទឹកនឹងវៀតណាមអគ្គបញ្ជាការរងចិនវ៉ាងឈុងសុងថ្លែងថាចំនួននេះត្រូវគេបង្ខំដល់ចិនសម្រាប់បញ្ហាអធិបតេយ្យភាពដែនដីនិងសិទ្ធិផ្លូវទឹកចិនមិនដែលបង្កចលាចលទេចិនតែងតែត្រូវបានបង្ខំឲ្យឆ្លើយតបរហូតបាតុករវៀតណាមថាចិនបង្កការប្រឈមកាន់តែធំលើចំនួនដីកោះអ្នកស្រី Hillary Mantleveret សាស្ត្រាចារ្យសាកលវិទ្យាល័យអាមេរិកថាចិនធ្វើឲ្យសម្ព័ន្ធភាពអាមេរិកនៅអាស៊ីចុះខ្សោយ The way China has done ទង្វើរបស់ចិនធ្វើឲ្យសម្ព័ន្ធមិត្តអាមេរិកពាក់ព័ន្ធក្នុងបញ្ហាកោះនេះកោះនោះដែលអាមេរិកមិនអើពើហេតុអីអាមេរិកត្រូវបញ្ជូនកងទ័ពនាវាទី7ទៅប្រយុទ្ធនឹងកងនាវាចិននៅកោះទាំងនេះលោកអូស្លីនថាភាពស្ទាក់ស្ទើរអាមេរិកប្រឈមនឹងចិនមិនពាក់ព័ន្ធច្បាប់សមុទ្រទេ A very disturbing trend line in the Obama administration ខ្ញុំយល់ថាភាពស្ទាក់ស្ទើរនេះបង្ហាញពីទំនោររំខានមួយរបស់រដ្ឋាភិបាល Barack Obama ដើម្បីរកលេសមិនពាក់ព័ន្ធក្នុងចំនួនដែនទឹកដែលកើតឡើងនៅអាស៊ីប្រទេសហ្វីលីពីនកំពុងប្រាយយន្តការច្បាប់សមុទ្រតវ៉ាចំនួនដែនទឹកជាមួយចិនប៉ុន្តែចិនបដិសេធមិនចូលរួមតឡាកាដែលច្បាប់នេះមិនមានThe Voice of America, VOA. ការរំជើបរំជួលនឹងព្រឹត្តិការណ៍បាល់ទាត់បានកើនឡើងជាបន្តបន្ទាប់ស្របពេលដែលប្រទេសប្រេស៊ីលរៀបចំបើកសម្ពោធការប្រកួតបាល់ទាត់ពិភពលោកឆ្នាំ2014ប៉ុន្តែការប្រារព្ធនៅក្នុងតំបន់ខ្លះមិនមានស្ថានភាពអធិកអធមដោយកាលពីប៉ុន្មានឆ្នាំកន្លងមកទេលោក Scott Bob នៃ VOA រាយការណ៍ពី Villa Isabel តំបន់ក្បែរពហុកីឡាឋានមារ៉ាកាណាដ៏ល្បីល្បាញនៃទីក្រុងរីយ៉ូដេជាណេរ៉ូលោកសឹងសុផាតសូមជូនសេចក្តីប្រែសម្រួល
Fiera គឺជាផ្សារតាមដងផ្លូវប្រចាំសប្តាហ៍ដែលស្ថិតនៅក្នុងតំបន់ Villa Isabel ជាសង្កាត់វណ្ណកម្មករមួយនៅក្បែរពហុកីឡាដ្ឋាន Maracana នៅក្នុងប្រទេស Brazil អ្នកដើរទិញអីវ៉ាន់រកតថ្លៃរបស់របរបន្តឡើងថ្លៃ Luis Henrique ដែលជាអ្នកលក់បន្លែម្នាក់បាននិយាយថាតំបន់នេះត្រូវបានគេស្គាល់ថានិយមកីឡាបាល់ទាត់យ៉ាងខ្លាំងកាលពីមុនធ្លាប់មានការប្រកួតប្រជែងសម្រាប់ផ្លូវដែលមានការតុបតែងល្អបំផុតហើយផ្លូវនេះបានឈ្នះជាច្រើនលើកហើយធ្លាប់មានមនុស្សជាច្រើននៅតាមផ្លូវហើយពិបាកឆ្លងកាត់គ្រូបង្រៀនចូនីវ៉ត Vera Lucia Gatti និយាយថាអ្នកនៅតំបន់នោះពុំមានលទ្ធភាពក្នុងការតុបតែងលម្អផ្លូវនេះទៀតទេមនុស្សជាច្រើនមានការខឹងសម្បារនឹងរដ្ឋាភិបាលដែលចំណាយលុយរាប់ពាន់លានដុល្លារទៅលើពហុកីឡាដ្ឋានខណៈដែលមន្ទីរពេទ្យនិងសាលារៀនមានសភាពខូចខាតEntão acho que devia ser tudo dosado. ខ្ញុំគិតថាគួរតែបែងចែកថវិកាខ្លះទៅលើពហុកីឡាដ្ឋានខ្លះទៅលើសាលារៀនខ្លះទៅលើមន្ទីរពេទ្យគួរធ្វើយ៉ាងដូចនេះប៉ុន្តែរដ្ឋាភិបាលមិនបានធ្វើដូចនេះឡើយពលរដ្ឋប្រេស៊ីលខ្លះបានធ្វើបាតុកម្មប្រឆាំងនឹងការប្រកួតបាល់ទាត់ពិភពលោកនិងនិយាយថាពួកគេនឹងធ្វើពហិការប្រឆាំងកីឡានេះការធ្វើកោតកម្មដោយក្រុមអ្នកដឹកជញ្ជូនក៏អាចបង្អាក់ការប្រកួតដែលរំពឹងថានឹងមានអ្នកចូលរួមទស្សនាប្រមាណ 800,000 នាក់អ្នកខ្លះសង្ឃឹមថាចំណាប់អារម្មណ៍អន្តរជាតិនឹងធ្វើឲ្យមានការផ្លាស់ប្ដូរនៅប្រេស៊ីលលោក Henrique មិនជឿជាក់លើរឿងនេះទេអ្នកដឹងទេថាប្រទេសមួយដែលពុករលួយខ្លាំងដែលធ្វើឲ្យអ្នកមិនអាចជឿជាក់លើនរណាម្នាក់បានទោះបីជាមានមនុស្សស្មោះត្រង់ក្នុងជួរនយោបាយក៏ដោយគឺពុំមានច្បាប់ត្រឹមត្រូវដូច្នេះសម្រាប់ខ្ញុំវាមិនមានដំណោះស្រាយនោះទេអ្នកស្រី Gatti និយាយថាអ្នកដឹកនាំប្រទេសប្រេស៊ីលត្រូវតែផ្លាស់ប្ដូរសូមប្រាជ្ញាញ៉ាទូទៅបីប្រាជ្ញាញ៉ាញ៉ាំតែវ៉ាឈវ៉ៃទីករណីការប្រកួតបាល់ទាត់ពិភពលោកនេះប្រសិនបើប្រទេសប្រេស៊ីលឈ្នះវាជារឿងអវាជារឿងសប្បាយមួយខ្ញុំក៏សប្បាយរីករាយផងដែរប៉ុន្តែប្រសិនបើរដ្ឋាភិបាលនៅតែមិនមានការផ្លាស់ប្ដូរនោះនឹងមិនមានអ្វីអាចដោះស្រាយបាននោះទេស្ទើរតែមនុស្សគ្រប់គ្នាជឿជាក់ថាប្រេស៊ីលនឹងឈ្នះការប្រកួតនេះប៉ុន្តែមានសង្ឃឹមតិចតួចណាស់ថាការប្រកួតបាល់ទាត់ពិភពលោកនេះនឹងនាំមកនូវអ្វីលើសពីការសប្បាយមួយផ្លែតនោះអស់លោកអ្នកស្ដាប់ជាទីមេត្រីតទៅនេះយើងខ្ញុំសូមជូនកម្មវិធី Hello VOA នៅយប់នេះលោករតសុភ័ណ្ឌប្រធានក្រុមប្រឹក្សាពិបាលរបស់អង្គការដំឡាភាពកម្ពុជានឹងចូលរួមជាវាគ្មិនហើយនឹងពិភាក្សាអំពីតួនាទីរបស់ក្រុមគ្រួសារក្នុងការធ្វើឲ្យសមាជិករបស់ខ្លួនរារែកមិនហ៊ានប្រព្រឹត្តអំពើពុករលួយក្រុមគ្រួសារខ្មែរតាមធម្មតាមិនត្រឹមតែមានការអត់ឱនអំពើពុករលួយប៉ុណ្ណោះទេតែពួកគេជាច្រើនថែមទាំងលើកទឹកចិត្តឲ្យសមាជិកគ្រួសាររបស់ខ្លួនសោកប៉ាន់ដើម្បីទទួលបានការងារឬសេវាកម្មអ្វីមួយទៀតផងសូមលោកអ្នកទូរស័ព្ទទៅលេខ012-51-51-94ឬសរសេរសំណួរនៅក្នុងបណ្ដាញ Facebook របស់ VOA ខ្មែរដែលមានអាសយដ្ឋាន facebook.com/voa ខ្មែរចុច like ដើម្បីចូលរួមបន្ទាប់ពីការផ្សាយកម្មវិធី Hello VOA យើងខ្ញុំនឹងជូនព័ត៌មានអន្តរជាតិដោយលោកកែយ៉ានហើយតទៅនេះខ្ញុំសូមប្រគល់នាទីនេះជូនទៅលោកសាយម៉ូនីដែលជាអ្នកសម្របសម្រួលកម្មវិធី Hello VOA នៅរាត្រីនេះសូមអញ្ជើញលោកសាយម៉ូនីចា៎បាទសូមអរគុណអ្នកស្រីនុចសារីតាអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការពិភាក្សារបស់យើងក្នុងកម្មវិធីលើកមុននោះវាគ្មិនកិត្តិយសរបស់យើងបានលើកឡើងថាក្រុមគ្រួសារខ្មែរយើងនឹងអាចជាដើមចមដែលអាចនាំឲ្យមានការប្រព្រឹត្តអំពើពុករលួយបាទដូច្នេះនៅក្នុងការពិភាក្សាយើងនៅយប់នេះយើងចង់បន្តក្រឡេកមើលទៅលើតួនាទីរបស់ក្រុមគ្រួសារដែលធ្វើឲ្យសមាជិករបស់ខ្លួននឹងរារែកមិនហ៊ានប្រព្រឹត្តអំពើពុករលួយវិញម្ដងបាទហើយបើលោកអ្នកនាងចង់ចូលរួមនៅក្នុងកម្មវិធីនេះចង់សួរសំណួរឬបញ្ចេញមតិយោបល់តទៅនឹងប្រធានបទនឹងសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012-51-51-94បាទកុំឲ្យខាតពេលយូរខ្ញុំសូមស្វាគមន៍វាគ្មិនកិត្តិយសរបស់យើងក្នុងបន្ទប់ផ្សាយក្នុងទីក្រុងភ្នំពេញនៅយប់នេះតែម្ដងបាទសូមជម្រាបសួរលោករតសុភ័ណ្ឌបាទបាទសូមជម្រាបសួរលោកមនីហើយសូមជម្រាបសួរបងប្អូនទាំងអស់ដែលកំពុងស្ដាប់វិទ្យុ VOA ទាំងអស់
บาดสมอกุญชรานลูกสะพอนในบ้านเฉลียดเปลือยเชิญโจรมุจีวิคมันระบายยืนในยุบนิบาดลูกสะพอนอาจจะประโยชน์ตรุษตรุษดอลอลูเนสดับยืนแต่บ้านนี้ถ้าตานึกนงกรมครูซาขมายืนนั่งลูกเมื่อคืนท่าปุกอดบ้านรวมจมในไอ้คลาเต้นึกนงกาจมรุ่นยืนก่อนเลือกตักชัดเอาสมาชิกกุญชรระบายขลุ่นนั่งประพฤติอำเภอปุกระลุยนู่นบ้านอากุญชรลูกมันได้บ้านสู่สมนุนนี่ชีพธรรมหิมสมกรุบบอมปูนสำหรับบรรจุ VOA ทิ้งอ้อจำพูตาตากรมกุศลนิมวยนิมวยนักบ้านทั่วไปคลาดดำใบช่วยในโครงการกัดบรรเทาอำเภอผู้ลุยหรือก็บรรเทาหรือก็โจรวมจำหลายโครงการเปิดอำเภอผู้ลุยเข้มสูงใจเฉยตีมวยแต่ตื่นตื่นหนึ่งยังตัวสกอทันในขนมสังคมยังปัจจุบันวิมีนมนุพิชรันได้เหมือนจังให้เหมือนบ้านโจรวมหรือคนเลือกที่จะเอาสมาชิกน้ำมวยในกรมกุศลดำใบประดับเปิดปกลุยดีพรุ่งเปียธาอำเภอปกลุยนี่วิมีนพอดปาป้อให้เนี่ยได้โจรวมจำไหนนู้คือเข้มเส้นเนี่ยได้บองไถ่แต่ตื่นหนึ่งการประดับเปิดปกลุยไปแต่ตื่นตื่นหนึ่งตึกประได้ก่อนตะบองก็บรรทัดจีอากาศอลก็มีนกรมกุศลในขนมสังคมขมายังมีจำนวนโต้ยยำสุ่มมันจะไปทำมีจำนวนโต้ยมันจะอันตีก็บ้านทั่วก็บ้านชูรูมไปคละดอยดังคลุนไปคละมันดอยดังคลุนมันบ้านดังคลุนทักคลุนกับปงไทยชูรูมนั่งคลายคลุนตัวจีจำไหนในปัญหาจีจีงจำไหนมวยในดมนอสไลในปัญหาจังจำพูกรมกุศลจำนวนมวยจำนวนตัวนี้ขยมโซมเลือกติดชัดเอาบรรจุในการจูรวมจำนายหรือก็เลือกติดชัดเอาเบอร์เซนเชียมันอายทุ่มมันแต่สมทุ่มตรึมกับรัฐกรมครูซาหรือสมาชิกครูซาบอกยังบานให้เบอร์เซนในยังมันอายมีอัตปุลหรือก็อำนาจดังใบกัดบันเทยหรือบรรจุการประพฤติลุยในขนมสังคมหรือในขนมปฏิจิตจมูกบัดในขนมชีวพิบรุณในประจำทั้งไงลูกสะพ้อนขยมสังเกตเคยทาปกมาได้ตัวใบเฉียดดังทาโกนใจหรือสมาชิกกรมครูซานั้นเธอแต่ประคำชัดยมุทธะเธอประดอลจิประกำไรบันไทม์แก่ดมไลเลือปีดมไลเพลกาในปีเดปุควาเตอร์กาสิวาซาทีรณาไอจิดาวมันนะยมุทธะทำเบสันยิ่งกว่าเธอเธอตัดสินยันบันหรือก็สเพอร์ครูซาจิดาวมจังเตอร์ตุบใบเฉียดดังทาโกนหรือก็สมาชิกเซนเตียงนงครูซานั้นเธอตะบังทลายเลือแต่ตามการเตรียมตีระบบมันตรัยมวยจำนวนนั้นคือปุกวัดฮะโดยเฉมันจิตปิดจิตตุบสกัดหรือก็ฮามของอ้อยบองอิงจังไอ้บาดมาจำนวนคือฮะโดยเฉเงยกันตายจมพัวปัญหาดังฮะโดยเฉยุลธาเรื่องนั้นวิจิเรื่องสมัยเถ้าในขนมสังคมขมายุ่งหนาของกีทเวนจังได้จังก็ปัญดาวอย่างจังเถอะบาดลูกสังเกตคืนจังเถอะหรือก็การสังเกตคืนบางยมนั้นวิจิโรเปียอย่างไม่บาดជាដំបូងលោកមនីខ្ញុំពាក្យមួយដែលគេហៅពាក្យកំពុងពេញនិយមគេហៅថាគេហៅសេវាក្រមតងប៉ុន្តែគេមានពាក្យមួយគេហៅថាសេវារំកិលណាសេវារំកិលហ្នឹងចង់និយាយថាយើងទទួលសេវាមួយចំនួនបើសិនជាមិនបង់បន្ថែមទេអាសេវាវាមិនទៅមុខទេហ្នឹងហៅសេវារំកិលចំពោះការសង្កេតរបស់លោកមនីថាមានสมาชิกสังคมหรือก็ครูซามูจินุนนั่งกึศทาการได้บองไทยบันเทมนั่งคือจีเรื่องธรรมดาขยมยูสรอบตามโลกวันนี้จำพูการสังเกตให้นี่คือจีการเปิดได้การในขนมสังคมขมายให้ยื่นถึงองค์เนกูตุสกอตตุใบวีจีเรื่องมวยได้อักษรนะก็บนไทยยื่นตรึกกึศแต่งเจยื่นฝึกการกึศไทยครามันติดเมาตาให้ได้บ้านชีในขนมสังคมครูซามวยจิมนวลบ้านเกิดท่าอ่านนั่งขมิ้นไอคอนะดอยซาแต่อัดลบนั่งวิบ้านเกิดปีมุนเมานะฉันในขนมครูซาในมวยในมวยการได้ประพฤติอำเภอละเรือเคราะห์บอกก่อนนั่งวิ่งหนึ่งเชี่ยอัดปุ๋ยดอลเนี่ยในจุ่มวิ่งบอกก่อนมีครูซาบอกโอนยึดสันดานหมดเพียให้การได้ประพฤติแบบนี้ดอลเปลแต่เนี่ยเดินชุมวิ่งนั่นคือบานคืนการประพฤตินั่นการมาต่อต่อขณีละหุ่นมาวิเตอร์จีเรื่องธรรมดาวิเตอร์จีเรื่องธรรมดาเฮ้ยการเดิน
ហើយអ្វីដែលខ្ញុំបារម្ភផុតគឺនៅពេលដែលមនុស្សភាគច្រើនណាឬនៅក្នុងសង្គមកម្ពុជាយើងចាប់ផ្ដើមគិតថាវាគ្មានអ្វីខុសក្នុងការសុខបាននេះវាជារឿងមួយដែលគ្រោះថ្នាក់ដល់ប្រទេសជាតិអ្វីដែលខ្ញុំចង់ទាញការចាប់អារម្មណ៍មួយអញ្ចេះបើសិនជាបងប្អូនទាំងអស់ត្រូវគិតថានៅពេលដែលយើងទទួលសេវាអីមួយតាមរយៈការសុខបានយើងត្រូវចាំថាយើងកំពុងធ្វើឲ្យមានការលំបាកដល់អ្នកផ្សេងទៀតជាពិសេសអ្នកដែលគ្មានលទ្ធភាពដើម្បីសុខបានដើម្បីទទួលសេវាយើងអាចទទួលបានសេវាបានល្អប៉ុន្តែកំគិតប៉ុន្តែត្រូវគិតថារាល់សេវាដែលយើងទទួលបានតាមរយៈការសុខបានគឺយើងបង្កនៅភាពលំបាកមួយដល់សមាជិកសង្គមយើងផ្សេងទៀតហើយយើងកំពុងតែចូលរួមចំណែកដើម្បីបង្កើតវប្បធម៌មួយគឺថាអំពើពុករលួយការសុខបាននេះមិនមានអ្វីខុសបាទសូមអរគុណច្រើនលោកសុភ័ណ្ឌបាទអរលោកអ្នកស្ដាប់ពេលនេះលោកអ្នកកំពុងតែស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសហរដ្ឋអាមេរិកបាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីតួនាទីរបស់ក្រុមគ្រួសារក្នុងការធ្វើឲ្យសមាជិករបស់ខ្លួននឹងរៀបរែកមិនហ៊ានប្រព្រឹត្តអំពើពុករលួយបាទដោយមានលោករតសោភ័ណ្ឌជាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការដំឡាភិបកម្ពុជាជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងនីតិយើងនៅពេលនេះបាទមើលលោកអ្នកនាងមានចងល់ឬក៏សំណួរចង់ចូលរួមនៅក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ02 51 51 94ឥឡូវយើងមានលោកស្រីសមិទ្ធនៅខាងភ្នំពេញបាទខ្ញុំសូមអនុញ្ញាតស្វាគមន៍លោកស្រីតែម្ដងបាទសូមជម្រាបសួរលោកស្រីសមិទ្ធបាទចាចាជម្រាបសួរលោកហើយជម្រាបសួរលោកខាងអង្គការកម្លាភាពកម្ពុជាផងចាបាទសូមជម្រាបសួរបាទសូមតែនេះខ្ញុំសប្បាយចិត្តដែលបានជួបនៅកម្មវិធីនេះព្រោះខ្ញុំជាមនុស្សម្នាក់ដែលកំពុងតែប្រយុទ្ធជាមួយនឹងអំពើពុករលួយនៅក្នុងស្រុកខ្មែរហ្នឹងហើយខ្ញុំបានទីមទីខ្ញុំបានស្ដាយជ្រាវរកទូរស័ព្ទណាដែលអាចនឹងតាក់ទងហើយខ្ញុំជាមនុស្សម្នាក់ដែលចាប់ដើមមុនគេនឹងគ្រួសាររបស់ខ្ញុំខ្ញុំទោះបីជាខ្ញុំទៅរកសេវានៅតាមសង្កាត់ឬក៏តាមកន្លែងណាផ្សេងទៀតក៏ដោយខ្ញុំមិនត្រូវការថាបកឲ្យក្រោមទុកឬក៏សេវារំកិលអីទេគឺខ្ញុំរងចាំខ្ញុំចង់ឲ្យអ្នកធ្វើការទាំងអស់ហ្នឹងធ្វើការឲ្យខ្ញុំដោយអត់ត្រូវការកម្រៃចា៎បើហើយមួយទៀតដែលជាបទពិសោធន៍ផ្ទាល់ដែលខ្ញុំបានជួបប្រទះកាលពីប្រហែលជា2ឆ្នាំមុនខ្ញុំបានជាក់ទៅនឹងក្រុមហ៊ុនទូទស្សន៍កាបដើម្បីតតែកាបហ្នឹងមកដាក់ផ្ទះរបស់កន្លែងយើងធ្វើការពេលដែលខ្ញុំទូសពទៅគេសួរខ្ញុំថាបងដាក់ក្រុមតុកដាក់លើតុកពេលនោះខ្ញុំដូចជាមនុស្សខ្ញុំដែលនៅតែខ្ញុំមិនដែលតាក់ទងនឹងអំពើពុករលួយឬការសាងសូកប៉ាន់ណាខ្ញុំគិតខ្ញុំឆ្លើយទៅវិញថាខ្ញុំដាក់ទូសពដាក់ក្រុមតុកនៃកាបខ្ញុំក៏អត់ដាក់ទូទស្សន៍លើក្រុមតុកនៃកាបខ្ញុំត្រូវដាក់លើតុកចឹងបានអ្នកដែលគេធ្វើសេវាហ្នឹងគាត់ស្វែងថាអត់ទេបើមិនជាដាក់ក្រុមតុកបានន័យថាគាត់យកកម្រៃហ្នឹងមិនស្មើនឹងកម្រៃដែលនៅក្រុមហ៊ុនឲ្យទេឲ្យគាត់ទៅគាត់នឹងឲ្យគ្នាគាត់មកតឲ្យហើយបើចង់ឲ្យលើតុកហ្នឹងគឺខ្ញុំត្រូវតែរត់ការទៅដល់ក្រុមហ៊ុនរបស់ក្រុមហ៊ុនណែសាយកាបហ្នឹងកន្លែងហ្នឹងហើយដែលខ្ញុំមានការទៅចិត្តមែនតើចំពោះមនុស្សសង្គមខ្មែរយើងដែលគាត់ចាប់ផ្ដើមធ្វើនៅអំពើពុករលួយនេះបាទលោកស្រីសមិទ្ធបើសិនជាអាចខ្ញុំសូមសួរបន្តិចបើក៏មានបទពិសោធន៍ផ្ទាល់នៅពេលដែលទៅរកសេវាសាធារណៈអីដែលជួបមន្ត្រីដែលគាត់ថាខ្វះកណ្ដាស់ឬក៏ខ្វះអីអីកេះគូសរលួយអីទេលោកស្រីចាចាំមានចាពេលឲ្យលោកស្រីលុបពេលនោះលោកស្រីធ្វើយ៉ាងម៉េចទៅបាទសូមអីអញ្ចឹងចាបាទលោកស្រីធ្វើយ៉ាងម៉េចទៅបាទពេលនោះចាខ្ញុំអត់អត់ព្រមនិយាយតោងនឹងបញ្ហារឿងលុយនេះគឺថាខ្ញុំសូមរងចាំប្រធានសង្កាត់ឬក៏លេខានៅទីនោះគឺបីវាគេឲ្យខ្ញុំរងចាំយូរប៉ុណ្ណាក៏ដោយគឺខ្ញុំនៅរងចាំហើយខ្ញុំត្រូវតែនិយាយអ្វីដែលឲ្យគាត់យល់អំពីថាហេតុដែលខ្ញុំមកធ្វើមកនេះគឺខ្ញុំអត់មានលុយគ្រប់គ្រាន់ទេដែលតំពុត្រូវការលុយគឺខ្ញុំអត់មាននេះគឺខ្ញុំមានប្រាក់ខែតិចតួចដូច្នេះខ្ញុំចង់ឲ្យលោកធ្វើការឲ្យខ្ញុំទោះអស់ខ្ញុំចាំកណ្ដាលក៏ដោយ
โอเคบาดขอบคุณจารย์ลูกស្រីจังខ្ញុំគិតថាការងារទាំងអស់ហ្នឹងវាយឺតណាស់យឺតគេមិនចង់ហើយលោកស្រីស៊ូទ្រាំចាំហ៎បាទឬក៏មិនតាមរបស់យើងទេនេះថាចេះតែស្គប់បាទអរគុណច្រើនលោកស្រីសមិទ្ធបាទដែលបានចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកស្រីបាទអឹមតកតឹងបញ្ហានេះលោកអឹមសុផាន់មានអីចង់អញ្ជើញចូលរួមបាទជាមួយជាដំបូងខ្ញុំសូមកោតសរសើរចំពោះការខិតខំប្រឹងប្រែងរបស់លោកស្រីហើយនឹងពេលសម្រាប់ពេលវេលាលោកស្រីបានយកមកទូរស័ព្ទចូលក្នុងកម្មវិធីនេះខ្ញុំទទួលស្គាល់ថាមានការលំបាកមួយចំនួននៅពេលដែលយើងបកស្រាយសេវាក្រុមតុកដោយលោកស្រីបានមានប្រសាសន៍អញ្ចឹងខ្ញុំដូចខ្ញុំបាននិយាយលើកមុនអញ្ចឹងគឺខ្ញុំសូមកោតសរសើរចំពោះសុចរិតភាពដែលលោកស្រីមាននិងគោលការណ៍របស់លោកស្រីមានហើយអ្វីដែលយើងត្រូវការផុតសម្រាប់នៅសង្គមខ្មែរនេះយើងត្រូវការមនុស្សដូចលោកស្រីឲ្យបានច្រើនណាថ្មីបាត់តែអាចថាឥឡូវលោកស្រីគិតថាមានតែលោកស្រីម្នាក់ឬក៏ប្រហែលអ្នកវិតិចទេក៏ប៉ុន្តែវាជាដំណើរមួយយូរវែងអញ្ចឹងបើសិនជាមាន2 3ច្រើនទៅថ្ងៃណាមួយយើងអាចកាត់បន្ថយទម្លាប់សុខបាននឹងបានតែក្នុងរយៈពេលយូរណាហើយប៉ុន្តែអ្វីមួយដែលខ្ញុំចង់និយាយថាសូមឲ្យមានភាពអត់ធ្មត់ព្រោះដំណើរការក្នុងការកែទម្លាប់របស់មនុស្សឬនៅក្នុងសង្គមវាត្រូវការពេលវេលាយូរក៏ប៉ុន្តែមិនមែនមានន័យថាឥឡូវ10ឆ្នាំទៀត20ឆ្នាំទៀតចាំ10ឆ្នាំទៀត20ឆ្នាំទៀតធ្វើទេយើងត្រូវតែចាប់ផ្ដើមពីចំណុចណាមួយបាទអរគុណច្រើនលោកសុផាន់ឥឡូវយើងមានអ្នកស្ដាប់ដែលបានសួរតាមបណ្ដាញ Facebook បាទឈ្មោះវេហាវេហាសួរថាតើធ្វើយ៉ាងណាដើម្បីឲ្យសមាជិកក្នុងក្រុមគ្រួសារហ្នឹងហ៊ាននិយាយថាទេចំពោះអំពើពុករលួយហ្នឹងបាទសូមជឿញបាទអឺចំណុចទី1ដូចខ្ញុំបាននិយាយបានខាងដើមអញ្ចឹងទី1ជាមេគ្រួសារជាពិសេសមេគ្រួសារត្រូវបង្កើតទម្លាប់មួយនៅក្នុងក្រុមគ្រួសារដែលឲ្យតម្លៃខ្ពស់តេតិនតឹងភាពស្មោះត្រង់ភាពសុចរិតភាពអឺជាជាងឲ្យតម្លៃទៅលើសម្ភារៈដែលអាចកើតបានមកពីការប្រព្រឹត្តអំពើពុករលួយហើយចំណែកទី2ទៀតជាសមាជិកគ្រួសារត្រូវតែយកពេលវេលាដើម្បីបញ្ជូលពីសមាជិកក្រុមគ្រួសារផ្សេងទៀតពីភាពពីការប៉ះពាល់នៃអំពើសុខភ័ណ្ឌឬក៏មានពេលខ្លះក្នុងនាមជាពុកម្ដាយហើយខ្ញុំក៏ជាពុកមួយដែរតែងតែមានពេលខ្លះគិតថាការដែលជួយកូនដើម្បីចាប់យកឱកាសតាមរយៈការសុខភ័ណ្ឌឯមួយហ្នឹងគឺបើសិនមិនធ្វើទេណាដូចជាមិនជួយកូនការពិតទៅការគិតបែបនេះគឺជាការគិតមួយដើម្បីផលប្រយោជន៍រយៈពេលខ្លីទេណាបើសិនជាកូនឬសមាជិកក្រុមគ្រួសារណាមួយមិនមានលទ្ធភាពដែលទទួលការងារឬទទួលអ្វីមួយដោយខ្លួនឯងមិនគួរយកប្រាក់ដើម្បីជួយកូនទេហើយយើងគិតថាជួយកូនប៉ុន្តែក្នុងរយៈពេលយូរវែងគឺជាការធ្វើបាបកូនឬសមាជិកក្រុមគ្រួសារនោះទេពោះអ្នកនោះមិនបានទទួលការងារតាមសមត្ថភាពឬលទ្ធភាពរបស់ខ្លួនទេគឺតាមរយៈការទិញឬការសូកប៉ាន់ហើយចំណុចមួយទៀតដែលប៉ះពាល់មួយដែរហ្នឹងគឺយើងធ្វើបែបនេះហាក់ដូចជាបុគ្គលនិយមបន្តិចដោយសារតែយើងសោកចិត្តទទួលអ្វីមួយតាមរយៈការសុខបានដោយបានគិតថាការប្រគួតប្រជែងមានភាពយុត្តិធម៌និងសមធម៌បាទប៉ុន្តែលោកសុផុននៅក្នុងបរិបទសង្គមយើងបច្ចុប្បន្ននេះបើសិនជាឪពុកម្ដាយមានមុខតំណែងនៅក្នុងស្ថាប័នសាធារណៈឲ្យចឹងចោះឧទាហរណ៍ថាគាត់មានលទ្ធភាពហើយនឹងឱកាសអាចទាញកូនគាត់ចូលទៅបានដែរហើយគាត់មិនធ្វើទាំងទៀតគាត់អាចត្រូវរងសម្ពាធពីសង្គមថាមនុស្សឆោតល្ងង់ណាអត់ចេះប្រើឱកាសជួយកូនចៅខ្លួនឯងទុកឲ្យគេមកឡើងកាន់តំណែងនឹងយ៉ាងម៉េចវិញអត់ឆ្លាតអត់អីអញ្ចឹងបាទអាចអញ្ចឹងនេះឬយ៉ាងម៉េចបាទអរគុណច្រើនលោកមនីដែលបានសួរសំណួរហ្នឹងវាជាប្រធានបទមួយដែលគេហៅថាកំពុងពេញនិយមនៅសង្គមខ្មែរបច្ចុប្បន្នសម្រាប់ខ្ញុំនៅកន្លែងធ្វើការគឺ
ការទុកចិត្តរវាងមេនិងកូនចៅឬក៏បុគ្គលិកនឹងវាគួរតែផ្អែកទៅលើសមត្ថភាពទៅលើប្រវត្តិការងារជាជាងផ្អែកទៅលើសញ្ញាណាខ្ញុំគិតអញ្ចេះមួយទោះបីជាមានអ្នកមួយចំនួនគាត់និយាយថាទោះបីជាកូនឬបងប្អូនដែលធ្វើការជាមួយគាត់ហើយរៀបការផ្ទាល់មកគាត់ក៏ដោយគាត់នៅតែរក្សាភាពយុត្តិធម៌និងអព្យាក្រឹតភាពគឺជាការនិយាយមួយដែលខ្ញុំពិបាកនឹងទទួលយកបានព្រោះខ្ញុំនិយាយប្រាប់តាមត្រង់បើសិនឧទាហរណ៍ថាប្អូនឬក៏កូនខ្ញុំធ្វើការជាមួយខ្ញុំរាយការណ៍មកខ្ញុំផ្ទាល់ហើយនៅពេលមានបញ្ហាដោះស្រាយបញ្ហាខ្ញុំតែងតែមានមនោសញ្ចេតនានៅលើកូនខ្ញុំហើយខ្ញុំគិតថានេះមិនមែនសម្រាប់តែខ្ញុំទេគឺជាចរិតរបស់មនុស្សលោកទូទៅណាហើយអ្វីដែលជាបញ្ហាបច្ចុប្បន្នហ្នឹងនេះដោយសារតែយើងឃើញមាននៅក្នុងមុខងារសាធារណៈមួយចំនួនយើងឃើញមានឪពុកបងប្អូនកូនចៅធ្វើការនៅកន្លែងមួយចំនួនហើយក៏មានការរិះគន់មួយចំនួនដែរថាហេតុអីបានជាយកស្ថាប័នរដ្ឋមកខ្លាយជាកន្លែងក្រុមគូសាធ្វើការហើយខ្ញុំឃើញថាចំណុចនេះវាជាកិច្ចការមួយដែលអាចនឹងអាចកើតមានដំណោះផលប្រយោជន៍ហើយខ្ញុំគិតថាទម្លាប់នេះគួរតែដូរហើយបើសិនជាកូនចៅបងប្អូនអស់លោកមានសមត្ថភាពខ្ញុំគិតថានៅក្នុងមុខងារសាធារណៈមានកន្លែងច្រើនដែលគាត់អាចទៅធ្វើការហើយគួរតែជៀសវាងកុំឲ្យឪពុកកូនបងប្អូនអីនៅធ្វើការកន្លែងជាមួយគ្នាហើយអ្វីដែលអាក្រក់មួយទៀតនោះគឺគេតែងតែនិយាយថានៅពេលដែលឪពុកឬក៏បងប្អូនដែលចេញពីកន្លែងមួយឬក៏ជឿតាមគ្នានោះហ្នឹងរឹតតែជាបញ្ហាមួយដែលពិបាកមើលទៅទៀតហ្នឹងបើសិនជាបងប្អូនឬក៏កូនចៅរបស់អស់លោកដែលមានសមត្ថភាពមិនគួរធ្វើដូចនេះទេហើយខ្ញុំនៅតែជឿថាអ្នកដែលស្ថិតនៅក្នុងស្ថានភាពបែបនោះនឹងគិតថាយ៉ាងម៉េចហើយតើខ្លួនបានផ្ដល់ភាពយុត្តិធម៌ដល់អ្នកផ្សេងទៀតដែរឬអត់ទោះបីជាមានអ្នកមួយចំនួនគាត់ព្យាយាមថាគាត់នៅតែរក្សាភាពអព្យាក្រឹតយុត្តិធម៌ក៏ដោយប៉ុន្តែវាជារឿងមួយដែលពិបាកជឿហើយប្រជាជនភាគច្រើនខ្ញុំគិតថាអាចធ្វើការវាតម្លៃបានក្នុងស្ថិតនៅក្នុងស្ថានភាពបែបនេះបាទសូមអរគុណច្រើនលោកសុភ័ណ្ឌបាទអស់លោកអ្នកស្ដាប់ពេលនេះលោកអ្នកកំពុងតែស្ដាប់កម្មវិធី Hello VOA នៃការផ្សាយវិទ្យុសំឡេងសហរដ្ឋអាមេរិកបាទបាទពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីទួលនីតិរបស់ក្រុមគ្រួសារក្នុងការធ្វើសមាជិករបស់ខ្លួននឹងរារែកមិនហ៊ានប្រព្រឹត្តអំពើពុករលួយដោយមានលោករតសុភ័ណ្ឌជាប្រធានក្រុមប្រឹក្សាពិបាលនៃអង្គការដំណាភិបកម្ពុជាជីវៈក្មិនបាទបើលោកអ្នកនាងចង់ចូលរួមសួរជាសំណួរឬក៏បញ្ចេញមតិយោបល់ផ្ទាល់ខ្លួននោះអាចទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឥឡូវយើងមានលោករតនៅខាងខេត្តបាត់ដំបងកំពុងតែរង់ចាំបាទខ្ញុំសូមស្វាគមន៍លោករតបាទបាទជំរាបសួរបងបាទមានសួរលោករិទ្ធបាទបាទសួរលោករិទ្ធមានសំណួរសូមជឿញបាទលោកវគ្គមិនផងបាទបាទអញ្ចឹងមានខ្ញុំមានសំណួរពីរបាទសំណួរទី1តើមានកតាអ្វីខ្លះដែលអញ្ញាធនដែនដីហ្នឹងក៏ប៉ិនពើពុកលួយបាទបាទទី2បាទចង់ឲ្យលុបបំបត្តិអំពើពុកលួយហ្នឹងបានតើមានកតាអ្វីខ្លះដែរដែលអាចផ្ដល់ទៅអាជ្ញាធរដែនដីលុបបំបត្តិអំពើពុករលួយនឹងបានណាបងបាទបាទខ្ញុំបាទតែគឺខ្ញុំធ្លាប់តែធ្វើគេហៅថាសម្បត្តិកំណត់កូនគឺច្បាប់គេកំណត់ថាត្រឹមតែ4,000ទេគឺធ្វើច្បាប់កំណត់ទៅតាមនៅសាលាឃុំហ៎បងគឺកំណត់កូនណាបាទវិជ្ជាណាស់បាទប៉ុន្តែតដល់អាញាធនដែនដីគេទារ20,000 30,000បើយើងគ្មានលុយឲ្យគេទេគេថាអត់មានកដាស់ទេគេឲ្យចាំនេះចាំនោះធ្វើឲ្យយើងខាតពេលវេលាទៅច្រើនសារលុះត្រាតែយើងមាន20,000 30,000ឲ្យគេបានគេធ្វើអាលិខិតបញ្ជាក់កំណត់ឲ្យកូនយើងបានអញ្ចឹងបងតែពេលហ្នឹងលោកធ្វើយ៉ាងម៉េចបាទព្រមឲ្យគេអញ្ចឹងឬក៏មិនទេបាទបើនិយាយចាំក្នុងនាមយើងជាប្រជាពលរដ្ឋត្រូវការសម្បត្តិកំណត់កូនទៅតែបង្ខំចិត្តឲ្យគេហើយដើម្បីយកសម្បត្តិកំណត់កូន
អត់ដើម្បីយកអាបញ្ជាបញ្ជាកំណត់សម្បត្តិកំណត់ខ្លួនយកមកដើម្បីតម្រូវការរបស់យើងប្រើការផ្សេងផ្សេងហ្នឹងណាបាទបើយើងមិនឲ្យលុយចាក់ទីទេគេមិនធ្វើឲ្យយើងហើយយើងទៅប្តឹងផ្ដាល់ណាគ្នាគេទាំងអស់ក្នុងនាមយើងប្រជាពលរដ្ឋយើងដឹងថាច្បាប់គេយកថា4,000 5,000 ទេដើម្បីបញ្ជាកំណត់ខ្លួនមួយមួយអញ្ចឹងចាប់ពីមួយខែឡើងបើពីមួយខែចោលគឺអត់យកលុយទេប៉ុន្តែគេហៅថាត្រីងៀតឆ្លៀតពងយកទៅឆ្លៀតឱកាសយករហូតអញ្ចឹងថាមានកតាអ្វីខ្លះដែលអាចលុបបំបាត់អំពើពុករលួយនៅអាញាធរដែនដីយើងបានបាទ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 សូមអរគុណច្រើនបាទលោករិទ្ធបាទបានសួរសំណួរហើយចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនរបស់លោកផងបាទមុននឹងខ្ញុំបកគលនីតិនេះជូនលោកសុផាន់ខ្ញុំសូមផ្ដល់នីតិនេះទៅខាងអ្នកសួរតាម Facebook បាទម្នាក់ដែរគាត់ឈ្មោះដាច់មនីលីវបាទដាច់មនីលីវហ្នឹងគាត់បានសរសេរមកកម្មវិធីយើងហ្នឹងគាត់ថាវាជាផ្នត់គំនិតដែលបានរីករាលដាលទៅហើយបាទសម្ដៅទៅដល់ការយកលុយហ្នឹងជាក់ស្ដែងនេះជាសម្ដីរបស់លោកមនីលាវបាទជាក់ស្ដែងជាង28ឆ្នាំជាបុគ្គលិករាជការគឺការរស់របស់ខ្ញុំតាមបែបពុករលួយបាទនេះជាសម្ដីផ្ទាល់របស់ឈ្មោះដាច់មនីលាវបាទដែលគាត់បានលើកឡើងនៅក្នុងកម្មវិធីនេះអញ្ចឹងលោកសុផាន់បាទឆ្លើយតបទៅនឹងទំនួលរបស់លោករដ្ឋពីខាងខេត្តបាត់ដំបងបាទខតាស្អីទៅដែលធ្វើឲ្យអាជ្ញាធរមូលដ្ឋានហ្នឹងប្រព្រឹត្តអំពើពុករលួយធ្វើម៉េចដើម្បីដោះស្រាយបញ្ហាហ្នឹងបាទសូមជួយបាទបាទអរគុណច្រើនចំពោះលោករិទ្ធដែលបានទូរស័ព្ទសួរខ្ញុំសូមសង្ខេប4ចំណុចណាតាក់ទិនទៅនឹងមូលហេតុអីបានជាអង្គើពុកលួយអាចកើតមានឡើងហើយជនអង្គើពុកលួយអាចប្រព្រឹត្តចំណុចទី1កត្តាជីវភាពណាកាលណាមានការជីវភាពលំបាកខ្វះមុខប៉ះក្រោយហើយមនុស្សយើងតែងតែស្វែងរកឱកាសតើធ្វើម៉េចដើម្បីបានលុយដើម្បីចិញ្ចឹមគ្រួសារឬក៏យើងហាក់ថាដើម្បីធានាថាជីវភាពរបស់គាត់បានប្រព្រឹត្តតាមធម្មតាចំណុចទី2គឺកត្តាប្រាក់ខែនឹងវាតាក់ទិននឹងចំណុចទី1ដែរនៅពេលដែលប្រាក់ខែគាត់មិនគ្រប់គ្រាន់ខ្វះមុខខ្វះក្រោយគាត់ត្រូវតែរកវិធីក្នុងការប្រព្រឹត្តឬក៏ទៅភាពមិនគប្បីមួយចំនួនដើម្បីរកចំនួនបន្ថែមកត្តាទី3ចំពោះកត្តាទី2វិញយើងគិតថាបើសិនជាមានប្រាក់ខែគ្រប់ហ្នឹងក៏មិនទាន់ជាគិតថាអង្គើពុករលួយនឹងបាត់ដល់ឯងដែរកត្តាទី3សំខាន់គឺត្រង់ថាគឺការខ្វះយន្តការត្រួតពិនិត្យនិងយន្តការដាក់ទណ្ឌកម្មណាបើសិនជាទោះជាអ្នកហ្នឹងបានប្រាក់ខែឧទាហរណ៍ថាលើប្រាក់ខែមន្ត្រីរាជការ100 200 300ទោះប្រាក់ខែ1000 2000ក៏ដោយគឺបើសិនជាយន្តការក្នុងការត្រួតពិនិត្យនិងការដាក់ទណ្ឌកម្មហ្នឹងណាការអនុវត្តច្បាប់ហ្នឹងនៅខ្វះចន្លោះប្រហោងហ្នឹងគឺមនុស្សនៅតែប្រព្រឹត្តអំពើពុករលួយដែរព្រោះអីទៅជាទូទៅគេថាមនុស្សគឺលោភណាអញ្ចឹងដើម្បីបង្ខំឬកាត់បន្ថយភាពលោភរបស់ខ្លួនគឺត្រូវមានយន្តការត្រួតពិនិត្យនិងការដាក់ទណ្ឌកម្មណាបើសិនជាប្រព្រឹត្តអំពើពុករលួយចាប់បានណាត្រូវបាត់ការងារឬក៏ត្រូវជាប់គុកណាចំណុចទី4គឺឱកាសក្នុងការឲ្យឱកាសក្នុងការប្រព្រឹត្តអំពើពុករលួយដោយយន្តការការងារខ្វះចន្លោះប្រហោងណានីតិវិធីយន្តការក្នុងការធ្វើការបើសិនជាយន្តការនោះមិនល្អទាំងនីតិវិធីទាំងការអនុវត្តទាំងឡាយណាមានការចន្លោះប្រហោងគឺមនុស្សជាតិកាហើយណាគេហៅត្រីងៀតឈីតបងណាមានបញ្ហាហ្នឹងហើយយើងធ្វើម៉េចដើម្បីដោះស្រាយរឿងហ្នឹងដើម្បីដោះស្រាយទី1យើងត្រូវឲ្យប្រាក់ខែអ្នកធ្វើការហ្នឹងគឺប្រាក់ខែដែលអាចរស់បានណាហើយចាប់ផ្ដើមអនុវត្តថាបើសិនជាប្រាក់ខែអាចរស់បានទោះបីជាមានអ្នកមួយចំនួននិយាយថាសុខចិត្តធ្វើការប្រាក់ខែតិចក៏ដោយហើយខ្ញុំនៅតែមិនជឿណាបើសិនជាប្រាក់ខែមិនគ្រប់គ្រាន់គេគឺភាពអសកម្មណាការសូកប៉ាន់នៅតែមានអញ្ចឹងណាប៉ុន្តែការដែលតម្លើងប្រាក់ខែគ្រប់គ្រាន់មួយមុខនោះមិនគ្រប់ទេការដាក់ទណ្ឌកម្មនោះត្រូវមានភាពគត់មុតមែនតើណាដើម្បីធានាថារាល់ការប្រព្រឹត្តទាំងឡាយដែលខុសពីច្បាប់នឹងត្រូវទទួលចំណាត់ការណាតាំងចំណាត់ការរដ្ឋបាលទាំងចំណាត់ការតាមប្រព័ន្ធតុលាការនេះគឺជាចំណុចមួយ
ដែលសំខាន់ចំណុចទី2កាត់បន្ថយឱកាសដើម្បីកុំឲ្យមនុស្សប្រព្រឹត្តអំពើពុករលួយបានការកាត់បន្ថយឱកាសនេះវាមានលក្ខណៈ2លក្ខណៈទី1បង្កើតយន្តការក្នុងការធ្វើការលក្ខណៈទី2គឺកាត់បន្ថយការផ្ដុំអំណាចទៅលើបុគ្គលម្នាក់ឬពីរនាក់បាទណាបាទលោកសុផុននឹងងាកមកខាងក្រុមគ្រួសារឯនេះវិញលោកលើកឡើងមិញតាក់ទងទៅនឹងក្រុមគ្រួសារដែលឆ្លាស់ឆ្លៀតនាំកូនផងទៅក្នុងគ្រួសារអីចឹងណាបាទខ្ញុំបានធ្វើបទសម្ភាសមួយជាមួយនឹងលោកបណ្ឌិតកែមលីជាអ្នកវិភាគឯករាជ្យហើយនឹងផ្ដោតទៅលើបញ្ហាសង្គមនោះបាទលោកផ្ដល់ជាអនុសាសន៍មួយចំនួនថាតើធ្វើយ៉ាងម៉េចដើម្បីអាចជួយកែខៃសន្តិភាពអំពើពុករលួយនៅក្នុងគ្រួសារនេះបានអញ្ចឹងសូមអញ្ជើញលោកអ្នកនាងស្ដាប់ពិសាររបស់លោកកែមលីបន្តិចបាទអង្គការក្រៅរដ្ឋាភិបាលគួរតែមានគម្រោងធ្វើកិច្ចការអំពីគ្រួសារល្អគ្រួសារដែលមិនមានអំពើពុករលួយសោះផ្ដល់ជាពានរង្វាន់លើកទឹកចិត្តអីអញ្ចឹងឧទាហរណ៍ដូចអង្គការតម្លាភាពកម្ពុជាអញ្ចឹងយើងអាច start យើងអាចចាប់ផ្ដើមនៅភូមិណាមួយហើយយើងស្រង់ថាតើគ្រួសារ100គ្រួសារហ្នឹងអ្នកស្អាតស្អំប្រមាណហើយធ្វើការជាមួយគាត់ដើម្បីបង្កើតឲ្យមានភាពស្អាតស្អំនៅក្នុងភូមិហ្នឹងសូម្បីតែទៅសេវាសាធារណៈក៏កុំបង់លុយហើយជម្រាបគាត់អំពីព័ត៌មានហ្នឹងឲ្យបានច្បាស់លាស់ហើយយើងចាប់ផ្ដើមពីមួយភូមិទៅមួយភូមិរដ្ឋាភិបាលក៏ចឹងដែរគួរតែចាប់ផ្ដើមមាន award ចំពោះអ្នកណាដែលមិនពាក់ព័ន្ធនឹងអំពើពុករលួយសោះតាំងពីនាយករដ្ឋមន្ត្រីរហូតដល់ប្រធានភូមិហើយចាប់ផ្ដើមដំឡើងឋានៈបុណ្យស័ក្តិផ្ដល់ការងារល្អៗក្នុងកលៈទេសៈដែលមានមនុស្សស្អាតស្អំមិនប្រព្រឹត្តអំពើពុករលួយហើយធ្វើការប្រកបដោយគុណភាពខ្ពស់ហើយមានបញ្ញវន្តរៀនបានបណ្ឌិតអនុបណ្ឌិតអីច្រើនមកពីសុខខាវគាត់មិនទាន់មានឱកាសពុករលួយហើយគាត់ក៏មិនចង់ពុករលួយគួរតែលើកតម្កើងផ្ដល់សេចក្តីទុកចិត្តផ្ដល់ការងារឲ្យគាត់បំពេញតួនាទីឲ្យបានស្អាតស្អំចាប់ពីពេលនេះទៅខ្ញុំគិតថាល្អបាទអំបញ្ញមិញនេះគឺជាអនុសាសន៍របស់លោកកែមលីដែលជាអ្នកវិភាគបញ្ហាសង្គមបាទមានមួយចំណុចតាក់ទងទៅនឹងអង្គការតម្លាភាពរបស់លោកសុផាន់ដែលលោកកែមលីលើកឡើងថាគួរតែមានជារង្វាន់ឲ្យដល់គ្រួសារស្អាតស្អំគ្រួសារល្អនោះបាទលោកឆ្លើយតបយ៉ាងម៉េចបាទសូមគ្លីដោយសារយើងចិត្តអស់ម៉ោងហើយបាទបាទអរគុណច្រើនលោកមនីតាមពិតទៅនៅក្នុងបណ្ដាញអង្គការតម្លាភាពអន្តរជាតិនេះយើងជារៀងរាល់ឆ្នាំយើងមានប្រជុំធំមួយនៅទីក្រុងបេកឡាំងហ្នឹងគឺយើងមានគេហៅ Integrity Award ណារង្វាន់មួយសម្រាប់ភាពសុចរិតភាពប៉ុន្តែវាក្នុងលក្ខណៈជាអន្តរជាតិដែលយើងមើលទៅសកម្មជនឬក៏បុគ្គលណាដែលខិតខំប្រឹងប្រែងដើម្បីលើកតម្កើងសុចរិតភាពក្នុងសង្គមឬក៏ខ្លួនគាត់ផ្ទាល់តែងតែប្រកាន់ជួបនៅសុចរិតភាពសង្គមក៏ប៉ុន្តែតេតិនតិននឹងថាតើយើងអង្គការតម្លាភាពកម្ពុជានឹងមានកម្មវិធីបែបណាដើម្បីលើកទឹកចិត្តឬក៏ឲ្យជារង្វាន់ដល់ជនដែលមានសុចរិតភាពពុះក្នុងសង្គមកម្ពុជានេះគឺជាចំណុចមួយដែលយើងខ្ញុំបានពិភាក្សានៅក្នុងសមាជិកក្រុមប្រឹក្សាភិបាលរបស់អង្គការតម្លាភាពកម្ពុជាដែរយើងបានយល់ព្រមហើយថាយើងនឹងមានកម្មវិធីប៉ុន្តែយើងកំពុងតែយកយន្តការណាដើម្បីធ្វើការវាស់វែងនិងជ្រើសរើសព្រោះយន្តការសំខាន់កាលណាយើងធ្វើអត់បានល្អវាមានបញ្ហាបាទសូមអរគុណច្រើនលោកសុផាន់បាទហើយសូមអធិស្ឋានអស់លោកអ្នកស្ដាប់ផងដោយសារយើងអស់ពេលទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធីរបស់យើងតែត្រឹមនេះបាទបើលោកអ្នកនាងខកខានមិនបានស្ដាប់កម្មវិធីនេះចង់ស្ដាប់ឡើងវិញសូមចូលទៅកាន់ voacambodia.com បាទសម្រាប់ពេលនេះខ្ញុំបាទសាយមនីសូមអរគុណហើយសូមជម្រាបលាបាទបាទសូមជម្រាបលាបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកនេះពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍អំពីព្រឹត្តិការណ៍ថ្មីៗនៅប្រទេសកម្ពុជានិងនៅក្នុងពិភពលោកតទៅនេះលោកកាយយ៉ានសូមជូនព័ត៌មានអន្តរជាតិសង្ខេបសូមអញ្ជើញលោកកាយយ៉ានចា៎បានសូមអរគុណអ្នកស្រីសារីតាមេដឹកនាំនយោបាយជាតិក្នុងប្រទេសឥណ្ឌាបានបរិហារិគុណមន្ត្រីរដ្ឋាភិបាលខេត្តនៅឧត្តរប្រទេសអំពីការខ្វះសន្តិសុខនៅក្នុងរដ្ឋភៀកខាងជើងមួយនេះដែលមានការចោទប្រកាន់អំពីរឿងរំលោភភេទមេដឹកនាំគណៈបកគ្រប់គ្រងអំណាច BJP ឈ្មោះមុកតាអាបាសណាក់វីបាននិយាយថាមន្ត្រីក្នុងតំបន់
មិនចាប់អារម្មណ៍នឹងការផ្ដន់ទាទោសដល់ជនអុក្រិតយុលោកឧត្តរប្រទេសគេហាឡាតគូចង្កលរាជគឺ जैसे ម៉ហោល बनाने में लगे हुए हैं លោកបានថ្លែងថាមនុស្សដែលកំពុងធ្វើឲ្យខូចសន្តិភាពហើយនឹងច្បាប់នៅក្នុងរដ្ឋឧត្តរប្រទេសនេះហាក់ដូចជាបានទទួលការគ្រប់គ្រងពីរដ្ឋាភិបាលដែលគេមើលឃើញថាកំពុងការពារសកម្មភាពអូក្រិតរបស់មនុស្សខ្លះកាលពីថ្ងៃពុធនេះស្ត្រីម្នាក់បាននិយាយថាភ្នាក់ងារប៉ូលីសចំនួន4នាក់បានរួមគ្នារំលោភភេទលើរូបនាងបន្តគ្នានៅក្នុងស្ថានីយ៍ប៉ូលីសមួយនៅរដ្ឋឧត្តរប្រទេសបន្ទាប់ពីនាងបានប្រកែកមិនព្រមបង់ប្រាក់សំណូកដើម្បីនឹងលួសឲ្យមានការដោះលែងស្វាមីរបស់នាងពីការឃុំឃាំងមកវិញក្រុមកីឡាប្រទេសប្រេស៊ីលនឹងបើកការប្រកួតដើម្បីយកពានពិភពលោកខាងកីឡាបាល់ទាត់នៅថ្ងៃប្រហ័សនេះដែលនឹងឆ្លោះបញ្ចាំងប្រទេសប្រេស៊ីលឲ្យឃើញថាជាអ្នកទទួលភ្ញៀវល្អនិងជាក្រុមកីឡាដ៏ប៉ិនប្រសប់មួយនៅក្នុងការប្រកួតបើកឆាកជាមួយនឹងក្រុមកីឡានៃប្រទេសក្រូអាស៊ីដែលអ្នកធ្វើការទស្សន៍ទាយរំពឹងថាប្រេស៊ីលនឹងបានឈ្នះរដ្ឋាភិបាលប្រេស៊ីលបានចំណាយថវិកា $11,500,000ដើម្បីរៀបចំសម្រាប់ការប្រកួតយកពានពិភពលោកនេះដែលនឹងប្រព្រឹត្តធ្វើក្នុងរយៈពេល1ខែរួមមានដើម្បីនឹងធ្វើសំណង់ហើយនឹងការជួសជុលកីឡាឋានឲ្យបានល្អឡើងនៅក្នុងទីក្រុង12ដែលត្រូវទទួលការប្រកួតរវាងក្រុមកីឡាពីប្រទេស32ក្រុមបតកោមានផែនការធ្វើមហាប្រជុំនៅថ្ងៃប្រហ័សនេះដើម្បីបន្តការរិះគន់របស់ខ្លួនទល់នឹងការចំណាយថវិកាដែលពួកគេនិយាយថាត្រូវការជាចាំបាច់សម្រាប់សេវាកម្មសង្គមដទៃទៀតនៅក្នុងប្រទេសប្រេស៊ីលព្រឹត្តិការណ៍នេះនឹងចាប់ផ្ដើមដោយពិធីបើកឆាកនៅក្នុងទីក្រុងសាវប៉ាឡូមុននឹងក្រុមកីឡាប្រទេសប្រេស៊ីលចូលប្រកួតទល់នឹងក្រុមកីឡាប្រទេសក្រូអាស៊ីក្រុមកីឡាដែលគេរំពឹងថានឹងអាចឈ្នះពានរង្វាន់ពិភពលោកខាងកីឡាបាល់ទាត់ឆ្នាំ2014នេះមានអាក់សង់ទីនអេស្ប៉ាញនិងអាល្លឺម៉ង់រដ្ឋាភិបាលប៉ាគីស្ថានបានផ្ដន់ទាទោសអ្វីដែលខ្លួនហៅថាការវាយប្រហារដោយយន្តហោះ drone 2របស់សហរដ្ឋអាមេរិកថានេះជាការរំលោភទៅលើអធិបតេយ្យភាពរបស់ប៉ាគីស្ថានក្រសួងការបរទេសប៉ាគីស្ថានបានធ្វើសេចក្តីថ្លែងមួយនៅថ្ងៃប្រហ័សនេះថាការវាយប្រហារដោយ drone នេះធ្វើឲ្យមានផលជាអវិជ្ជមានដល់កិច្ចប្រឹងប្រែងរបស់ប៉ាគីស្ថានដើម្បីស្វែងរកសន្តិភាពនិងស្ថិរភាពក្នុងតំបន់សហរដ្ឋអាមេរិកមិនបានធ្វើអត្ថាធិប្បាយភ្លាមៗអំពីសេចក្តីថ្លែងនេះទេអ្នកស្រុកប៉ាគីស្ថានហើយនឹងមន្ត្រីស៊ើបការណ៍សម្ងាត់និយាយថាការវាយប្រហារដែលគេសង្ស័យថាដោយយន្តហោះ drone របស់អាមេរិកបានសម្លាប់មនុស្សយ៉ាងតិចប្រហែល12នាក់នៅក្នុងតំបន់កុលសម្ព័ន្ធវ៉ាស៊ីរីស្តានភាគខាងជើងដែលនៅជាប់ព្រំដែនជាមួយនឹងប្រទេសអាហ្វហ្គានីស្ថានការបាញ់គ្នាបានកើតមានឡើងក្នុងថ្ងៃទី2នៅតាមព្រំដែនរវាងប្រទេសរ្វ៉ាន់ដាហើយនិងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោសេចក្តីរាយការណ៍ពីតំបន់និយាយថាទាហាននៃប្រទេសទាំងពីរបានបាញ់តគ្នាក្នុងរយៈពេលខ្លីនៅព្រឹកថ្ងៃប្រហ័សនេះនៅក្នុងទីក្រុងមួយនៅខាងជើងធានីហ្គូម៉ានៃខេត្ត North Kivu នៃប្រទេសកុងហ្គោភាគីប្រទេសនីមួយៗបានចោទគ្នាទៅវិញទៅមកថាមួយទៀតជាអ្នកបង្កឲ្យមានការវាយប្រយុទ្ធគ្នានេះកើតឡើងកម្មវិធីផ្សាយរបស់ VOA សម្លេងសហរដ្ឋអាមេរិកនៅរាត្រីនេះចប់តែប៉ុណ្ណេះសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយរបស់យើងខ្ញុំនៅថ្ងៃស្អែកទៀតពីម៉ោង5ព្រឹកដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុកម្ពុជា22 41 49និង190 MHz ត្រូវនឹងកម្រិត13640 7260 6060និង1575 kHz ឬតាមប្រព័ន្ធអ៊ីនធឺណិត khmae.voanews.com សូមលោកអ្នកប្រកបដោយសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.